សូមនមស្ការដល់លោកម្ចាស់និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានប្រធានបទមួយគឺចង់និយាយអំពីសញ្ញាគឺមានន័យថាការចងចាំរបស់យើងមនុស្សយើងម្នាក់ហ្នឹងអត់មានអីខុសគ្នាទេហ្នឹងឯងគឺដូចតែគ្នាទេប៉ុន្តែត្រង់ថាតើយើងចងចាំនៅរឿងអ្វីតើរឿងហ្នឹងវាសំខាន់សម្រាប់យើងឬមួយក៏អត់ហ្នឹងឯងហើយការចងចាំហ្នឹងទៀតវាអត់មានយើងនឹកតែម្ដងយើងនឹកឃើញតែម្ដងហ្នឹងវាអាចចងចាំបានរហូតក៏ទេដែរហ្នឹងឯងអញ្ចឹងរឿងដែលយើងអាចចងចាំបានហ្នឹងមានរឿងអាក្រក់ខ្លាំងរឿងល្អខ្លាំងរឿងអាក្រក់ខ្លាំងដូចជារឿងដែលយើងមិនចូលចិត្តដូចជាពាក្យសម្ដីដែលគេនិយាយរិះគន់យើងជាដើមរឿងគេជេរអីយើងជាដើមរឿងគេបរិហាគេអីជាដើមរបស់យើងអីអញ្ចឹងហើយយើងប្រកាន់ខ្ជាប់អញ្ចឹងយើងប្រកាន់ខ្ជាប់នឹងបានគឺដោយសារតែយើងនឹកវាញឹកញយញយគេមើងងាយអញគេថាឲ្យអញហ្នឹងឯងអញប៉ុណ្ណឹងដែរគេថាឲ្យអញអញ្ចឹងយើងនឹកញយញយអំពីអ្វីអារម្មណ៍ដែលគេមនុស្សដែលគេថាឲ្យយើងនឹងមកវាធ្វើឲ្យសញ្ញារបស់យើងនឹងដិតហ្នឹងឯងវាដិតនៅចងចាំនៅរឿងមិនល្អហ្នឹងយ៉ាងណាមិញរឿងមួយទៀតដែលធ្វើឲ្យយើងចងចាំហ្នឹងគឺរឿងល្អខ្លាំងនៅក្នុងជីវិតរបស់យើងដូចជានៅពេលដែលយើងនៅក្មេងៗហ្នឹងយើងធ្លាប់សុបាយហ្នឹងឯងធ្លាប់ដើរលេងសុបាយធ្លាប់រៀនសុបាយហ្នឹងឯងឪពុកម្ដាយថ្នាក់ថ្នមអីចឹងទៅវាធ្វើឲ្យសញ្ញារបស់យើងហ្នឹងវាដិតចងចាំហ្នឹងតាំងពីក្មេងមកហើយយើងឧស្សាហ៍រំលឹករំលើងនៅរឿងសុបាយសុបាយទាំងហ្នឹងឬមួយក៏រឿងសុបាយអីផ្សេងទៀតដូចជាយើងមានជោគជ័យនៅក្នុងជីវិតណានេះយើងថាណាហ្នឹងឯងជោគជ័យតែជោគជ័យពិតប្រាកដវាមិនមានទេប៉ុន្តែយើងនិយាយថាសម្រាប់ជីវិតរបស់យើងហ្នឹងយើងធ្លាប់បានមានលុយច្រើនមានគេឈ្មោះមានកិត្តិយសមានគេសរសើរអីអញ្ចឹងជាដើមអញ្ចឹងទៅយើងរំលឹកវាញឹកញយមកវាធ្វើឲ្យការចងចាំហ្នឹងគឺវាដិតហ្នឹងឯងដិតនៅរឿងទាំងអស់ហ្នឹងឯងប៉ុន្តែរឿងខ្លះដូចជារឿងវាកើតតែម្ដងឬមួយក៏កើតពីរដងអីអញ្ចឹងទៅហើយសញ្ញារបស់យើងហ្នឹងវាចាប់បានម្ដងពីរដងអញ្ចឹងមកហើយក៏យើងលេងបានរំលឹករំលើងវាឡើងវិញអញ្ចឹងក៏រឿងហ្នឹងក៏វាភ្លេចទៅតាមនឹងដែរយើងហៅថាភ្លេចនោះគឺដោយសារតែយើងអត់រំលឹករំលើងវាមកវិញនឹងឯងចឹងខ្ញុំឧទាហរណ៍ដូចនៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃដូចជារឿងអីខ្លះដែលយើងអាចនឹកឃើញវាញឹកញយញយហើយវាធ្វើឲ្យសញ្ញារបស់យើងនឹងចងចាំបានល្អនឹងឯងដូចជាមនុស្សដែលនៅក្បែរខ្លួនយើងមានឪពុកមានម្ដាយចឹងយើងតែងតែរំលឹករំលើងនឹកឃើញគាត់នឹងឯងនឹកអនុស្សាវរីយ៍ជាមួយគាត់នឹកឃើញគាត់បានធ្វើអ្វីខ្លះមកលើយើងអញ្ចឹងការចងចាំរបស់យើងជាមួយឪពុកម្ដាយរបស់យើងនឹងគឺខ្លាំងតែម្ដងជាមួយបងប្អូនប្រុសបងប្អូនស្រីក៏អញ្ចឹងដែរហ្នឹងឯងធ្លាប់បានរស់នៅជាមួយគ្នាធ្លាប់មានអនុស្សាវរីយ៍ជាមួយគ្នាក៏ចេះតែនឹកឃើញញឹកញយញយទៅក៏នឹកឃើញសញ្ញាហ្នឹងក៏វាដិតទៅលើរឿងហ្នឹងដែរហ្នឹងឯងហើយចំពោះរឿងតោះខ្លួនរបស់យើងក៏ដោយយើងដឹងថាមុខមាត់យើងយ៉ាងម៉េចហ្នឹងឯងយើងចាំមុខយើងយ៉ាងម៉េចមាត់យើងយ៉ាងម៉េចរូបរាងយើងយ៉ាងម៉េចសម្បុរយ៉ាងម៉េចហ្នឹងគឺយើងចងចាំដោយសារតែយើងហ្នឹងវាបានឆ្លោះកញ្ចក់រាល់ថ្ងៃគិតរាល់ថ្ងៃអំពីមុខមាត់អំពីរូបរាងសន្តានរបស់យើងហ្នឹងឯងយ៉ាងណាមិញដូចជានៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃហ្នឹងដូចជារបស់ដែលនៅដែលយើងមានហ្នឹងក៏ដោយដែរយើងតែងតែរំលឹករំលើងវាណាហ្នឹងឯងយើងមានឡា
ានហ្នឹងហើយយើងមានម៉ូតូយើងមានទ្រព្យប៉ុណ្ណេះយើងមានទ្រព្យប៉ុណ្ណោះមានលុយនៅក្នុងធនាគារប៉ុណ្ណេះមានលុយនៅក្នុងមានលុយមានមាសប៉ុណ្ណេះមានប្រាក់ប៉ុណ្ណេះអីអញ្ចឹងមានពេជ្រអីប៉ុណ្ណឹងអញ្ចឹងអញ្ចឹងយើងរំលឹករំលឹងរឿងហ្នឹងមកញឹកញឹកញយញយញឹកញឹកញយញយមកយើងអត់ភ្លេចទេហ្នឹងហើយយើងចាំណាហ្នឹងហើយលុយនៅក្នុងធនាគារមានប្រមាណអីចាំច្បាស់ណាចាយអស់ប្រមាណអីហ្នឹងគឺចាំច្បាស់ណាហេតុអីគឺយើងចាំរឿងហ្នឹងច្បាស់ពីព្រោះបានន័យថាយើងរំលឹករំលឹងរឿងហ្នឹងមកញឹកញឹកញយញយញឹកញឹកញយញយអញ្ចឹងយើងត្រូវដឹងថាសញ្ញាហ្នឹងវាអត់ខុសគ្នាទេកុំថាសញ្ញារបស់ព្រះសម្មាសម្ពុទ្ធហ្នឹងចាំបានល្អសញ្ញារបស់យើងហ្នឹងចាំបានល្អមែនទេហ្នឹងហើយអញ្ចឹងគឺដោយសារកម្លាំងនៃការរំលឹកវាឲ្យបានញឹកញឹកញយញយមកសញ្ញាហ្នឹងគឺវាដូចតែគ្នាទេហ្នឹងហើយវានឹងអាចចងចាំរឿងបានល្អដោយសារតែការយើងរំលឹកវាមកញយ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 ដូចយើងយកដុំថ្មឲ្យយើងយកអ្វីមួយទៅគូសនៅលើដុំថ្មអញ្ចឹងបើយើងគូសតែម្ដងសញ្ញាហ្នឹងវាបានតែមកតិចទេប៉ុន្តែបើសិនជាយើងគូសវាញឹកញឹកញយញយញឹកញឹកញយញយសញ្ញាហ្នឹងវានឹងដិតបានល្អហ្នឹងហើយអញ្ចឹងនៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃយើងកុំឲ្យប្រកាន់ច្រើនពេកថាមិនចាំសោះរឿងល្អល្អចាំតែរឿងមិនល្អហ្នឹងហើយអញ្ចឹងយើងត្រូវដឹងថាយើងមិនចាំរឿងល្អហ្នឹងគឺដោយសារតែយើងមិនរំលឹករំលងរឿងល្អហ្នឹងឲ្យបានច្រើនហើយដែលយើងចាំរឿងអាក្រក់ហ្នឹងគឺដោយសារតែយើងរំលឹករំលងរឿងអាក្រក់ហ្នឹងវាច្រើនដងអញ្ចឹងបានវាចាំហ្នឹងឯងអញ្ចឹងប្រធានបទគ្លេនៅក្នុងថ្ងៃនេះគឺសញ្ញាហ្នឹងគឺបានបញ្ចប់ទៅហើយអញ្ចឹងខ្ញុំបកកាណានាងខ្ញុំសូមនមស្ការលានិងសូមជម្រាបលា